នេះកម្មុជុំនេះគឺជា ASUS TI 15 2023តម្លៃថ្មី719អានេះ FX506HF ថែមតែ10រៀលយើងបានជាមួយនឹង RAM គ្រប់ 16GB ឬក៏អ្នកនរគ្នាអាចអត់យកកាសកាត់ដូរយកជា RAM គ្រប់ 16GB ក៏បានឬក៏អត់យក flash នឹងទាំងហាលពីមុខនឹងអាចយកកាត់ដូរជា RAM គ្រប់ 16GB ក៏បានឬក៏អ្នកនរគ្នាអោបងខ្ញុំមកយកទាំងហាលទេចង់យកទាំងហាលដូរយកឲ្យផ្សេងឬក៏យកអត់យក flash ចង់យក flash ដូរយកបានផ្សេងបាននៅក៏ស្រួលដែរយើងមានប្រម៉ូសិនថែមជូនច្រើនមែនតើអ្នកនរគ្នាគឺថែមជូនទាំងអស់តែម្ដងអឺចំពោះថែ A15 2023នេះយើងអាចយកទៅធ្វើការងារ design គូប្លង់កាត់តវីដេអូ render ធ្វើការងារតូចធំបានទាំងអស់នៅលើលោកយើងនេះអ្នកនរគ្នាបាទតម្លៃថ្មី719តែប៉ុណ្ណោះយើង free ច្រើនណាស់បាទ free ច្រើនមែនតើអឺមានកាសជាងដល់វាអឺទាំងហាចេះក្រុម laptop flash បាទអត់ស្រឡាញ់ដូរយកផ្សេងបាន screen card ទៅជួចចាប់ត្រមាទូត្រមាធំម៉ៅស៊ីនកាបូបស៊ីននៅក្នុងប្រអប់ស្រាប់ហើយយើងថែមតែ10ដុល្លារយើងបានជាមួយនឹងប្រម៉ូសិនថែមតែ10ដុល្លារយើងបានជាមួយនឹង RAM គ្រប់ 16GB ទៀតអានេះ i5 ទី11 RAM 8GB ថែម10រៀលបាន RAM 610អត់លុយថែមខ្វះលុយតិចតួចឬក៏ស្ទើរបាត់ចិត្តកាត់កាសយក RAM គ្រប់ 16GB ក៏បានដែរម៉ួយលុយមែនតើនៅគាត់ M2 សេនទាំង12 OVGA RTX 2054G អេក្រង់ 15.144Hz keyboard RGB ស្រួលប្រើមែនតើអ្នកនាង laptop នេះគឺធានា2ឆ្នាំលើម៉ាស៊ីនចេញពីក្រុមហ៊ុន ASUS តែម្ដងមែនធានាពីខ្ញុំទេណាតែពីក្រុមហ៊ុន ASUS តាមរយៈខ្ញុំជួយយកទៅក្រុមហ៊ុនឲ្យនិយាយទៅខ្ញុំជួយ support មួយខ្លះទិញនៅ God គឺអញ្ចឹងហើយចំពោះ software variant software គឺយើង free ឲ្យរហូតតែម្ដងអ្វីក៏យើងមានដែរនៅ God ពី A ដល់ Z មួយអត់មានធ្វើឲ្យមានភ្លាមហើយចំពោះ game មានពី A ដល់ Z ដូចគ្នា game អីក៏ខ្ញុំមានដែរលើកលែងតែ game អត់មានទេមានទាំងអស់បាទអញ្ចឹងមួយដែលត្រូវការបាទ complete God អូអ្នកនរនេះចង់ទិញលុយសុទ្ធក៏បានចង់បង់មលុះក៏បាននៅ God តម្លៃដូចគ្នាថែមគឺដូចគ្នាបាទ free នៅតែ free ដូចគ្នាមិនថាទិញលុយសុទ្ធបង់មលុះទេហើយសម្រាប់អ្នកនៅតាមខេត្តឬក៏នៅភ្នំពេញបានជួយមកផ្ទាល់អាចធ្វើការកម្មងទិញតាម online បានយើងថតជាមួយសេរី number ហើយនឹងសៀសិនថតជាវីដេអូច្បាស់ច្បាស់ផ្ញើជូនទៅតែម្ដងពេលទទួលបានឯបានយើងផ្ទៀងសេរី number ជាមួយនឹងវីដេអូដែលយើងផ្ញើជូនទិញនៅ God គឺមានទំនុកចិត្ត 100% តែម្ដងកប់